ទស្សនវិជ្ជាជាទីមេត្រីគឺពាក់ព័ន្ធជាមួយនឹង AFC បានសម្រេចចេញសេចក្តីសម្រេចមួយក្នុងការដាក់ពីនៃសមាជិកក្រុមថៃនិងឥណ្ឌូនេស៊ីដែលមានចំនួនសរុប14រូបបន្ទាប់ពីការប៉ះទង្គិចគ្នារវាងក្រុមបាល់ទាត់ផ្នែកបុរសថៃនិងឥណ្ឌូនេស៊ីនៅវគ្គប្រិយប្រត់នៅក្នុងព្រឹត្តិការណ៍កីឡាស៊ីហ្គេមលើកទី32សហព័ន្ធបាល់ទាត់អាស៊ី AFC បានសម្រេចដាក់ពីនៃសមាជិកក្រុមបាល់ទាត់ជម្រើសជាតិថៃនិងឥណ្ឌូនេស៊ីសរុបចំនួន14រូបជុំវិញការប៉ះទង្គិចគ្នាក្នុងជំនួបវគ្គប្រិយប្រត់បាល់ទាត់កម្រិត U23 នៃព្រឹត្តិការណ៍កីឡាស៊ីហ្គេមលើកទី32ឆ្នាំ2023មានប្រទេសកម្ពុជាធ្វើជាម្ចាស់ផ្ទះរៀបចំការប្រកួតលើកដំបូង AFC បានធ្វើការស៊ើបអង្កេតមួយរយៈពេលហើយបានសម្រេចចេញជាផ្លូវការនៃការដាក់ពីនៃប្រទេសថៃនិងឥណ្ឌូនេស៊ីដែលមានការពាក់ព័ន្ធបង្កហិង្សារវាងគ្នានៅការប្រកួតកីឡាស៊ីហ្គេមផ្នែកបាល់ទាត់បុរសដោយក្នុងនោះមានកីឡាករថៃ2នាក់រួមជាមួយសមាជិក5នាក់បុគ្គលិកគ្រូបង្វឹកនិងក្រុមឥណ្ឌូនេស៊ីមានកីឡាករ3នាក់និង4នាក់ជាបុគ្គលិកគ្រូបង្វឹកផងដែរក្នុងការពិន័យរបស់ AFC ដោយម្នាក់ៗត្រូវមិនឲ្យពាក់ព័ន្ធការប្រកួត6ប្រកួតក្នុងចំណោម14នាក់នោះហើយនឹងមាន8នាក់ទទួលការពិន័យជាទឹកប្រាក់ $1,000ខណៈសហព័ន្ធបាល់ទាត់ថៃត្រូវរងពិន័យ $10,000ហើយសហព័ន្ធបាល់ទាត់ឥណ្ឌូនេស៊ីរងពិន័យសរុបប្រមាណ $18,000រំលឹកផងថាការប្រកួតវគ្គផ្ដាច់ព្រាត់បាល់ទាត់ផ្នែកបុរស SEA Games លើកទី32កម្រិតអាយុ23ឆ្នាំម្ចាស់មេដាយមាសបានទៅលើក្រុមឥណ្ឌូនេស៊ីហើយក្រុមថៃបានមេដាយប្រាក់ខណៈស្ថិតនៅក្នុងការប្រកួតមានការប៉ះទង្គិចគ្នាកាលឡើងរវាងកីឡាករគ្រូបង្វឹកនៃក្រុមទាំងពីរ